បានសាងកាយជាអ្នកតំណាងសាសនាក្នុងប្រទេសទាំង 4
ទើបយើងយក5ព្រះនាងមកគុននឹង12លើកយើងក៏បានឃើញព្រះនាងប្ររពហប់ក៏ព្រះនាងបានអញ្ចឹងក្នុងមូលដ្ឋានការស្ដាយយើងឃើញថាយើងនឹងជ្រើសរើសបានមន្ត្រីការរៃរាយហប់ក៏ព្រះនាងក្នុងមូលដ្ឋានការស្ដាយបាទនឹងបានខ្វាយទៅជាអ្នកគ្រប់គ្រងសាសនាបន្តពីម្ចាស់ស្ត្រីរាជមុនតែត្រូវមានព្រះស្វាមីកន្លងខុសទៅបាទឥឡូវខ្ញុំនឹងយកតំណែងរបស់ម្ចាស់ស្ត្រីមុនហ្នឹងដែលបានយកចេញពី60អ្នកហ្នឹងតើត្រូវធ្វើអីខ្លះបាទឥឡូវបងប្អូនចាំមើលទី1គឺម្ចាស់ស្ត្រីរាជមួយព្រះនាងបាទហើយបានបន្តមកម្ចាស់ស្ត្រីអូបយូរាជទីព្រះនាងម្ចាស់ស្ត្រីសំមនរាជ3ព្រះនាងបាទបានស្ត្រីរាជជ័យស្ត្រី7ព្រះនាងបានស្ត្រីអន្តរៈវរៈស្ត្រី8ព្រះនាងបានអន្តរៈវលៈនារីរត33ព្រះនាងបានអន្តរៈវរៈរតនៈមាន4ព្រះនាងតើយើងឃើញថាពេលយើងបូកចំនួនរបស់ព្រះនាងទៅយើងឃើញថាឋានៈជាក្សត្រីនោះមានចំនួនសរុប54រូបដែលត្រូវក្នុងរូបចម្លាក់ដែលបានឆ្លាក់ទុកនៅក្នុងទ្វារកំផែងប្រាសាទបាទនគរធំទុកជាសម្គាល់ថានោះគឺជាឋានៈក្សត្រីរាជឬក៏ជាឋានៈព្រះមហាក្សត្រដែលមានមុខតំណែងសំខាន់ក្នុងការដឹកនាំប្រទេសរបស់ខ្មែរចឹងហើយបានខ្ញុំចង់និយាយថាខ្មែរមានច្បាប់ទម្លាប់ត្រឹមត្រូវជ័យវរ្ម័នហ្នឹងមាន7រូបអន្តរវរ្ម័នហ្នឹងមាន8រូបហើយបាខែងហ្នឹងមាន33រូបហើយបានអូបយូរាជហ្នឹងមាន2រូបស្ដេចតំណរាជមាន3រូបបាទព្រះមហារាជហ្នឹងមាន1រូបបាទរៀបអរសែជាមួយព្រះនាងត្រង់ចូលគ្នាទៅគឺ54រូបបាទទើបព្រះនគរបតាឡើងបានតែងតែអន្តរវរ្ម័នហ្នឹងទៅនគរតំណរាជហ្នឹងក្នុងនគរនីមួយពីព្រះអង្គហើយបានតែងតាំងជ័យវរ្ម័នហ្នឹងទៅកាន់នគរតំណរាជហ្នឹងមួយព្រះអង្គម្នាក់នៅតរ4ព្រះអង្គនៅក្នុងនគរបតាបងប្អូនដែលចង់ចង់និយាយថាបារាំងទៅនោះវាអត់ដឹងប្រវត្តិរបស់ខ្មែរទេហើយយើងហើយប្រទេសរបស់យើងនៅក្រៅប្រទេសមាន33ខេត្តហើយទាំងហើយបានមានរូបចម្លាក់នៅតែក្នុងប្រទេសនៅក្រៅប្រទេសទេដែលមានរូបហាក៏ពូនជាអ្នកកាន់ប្រពន្ធសាសនាហើយ59ទៀតជាអ្នកកាន់ប្រមាញ់សាសនានោះបាទអញ្ចឹងពីតាមដូចជាគណៈបកប្រឆាំងចឹងដែរតាមណាសម័យព្រះសូរ្យវង្សទី2នោះក៏អង្គលោកប្រកាន់ព្រះពុទ្ធសាសនាចឹងអ្នកកាន់ប្រមាញ់សាសនានោះគឺគេចុកដូចជាគណៈបកប្រឆាំងក៏ថ្ងៃមានមុខកំណែងដូចគ្នាក៏ប៉ុន្តែมันមានទីអត់ដែរបាទឥឡូវយើងបន្តទៅទៀតយើងបន្តមកអន្តរវរៈរតនៈដែលនៅសល់4រូបបំរុង60នោះបាទនៅសល់4រូបបំរុង60នោះមានឈ្មោះព្រះនាងសេថារតនៈបាទបានជាយៈរតនៈទី2ហើយបានទី3រំសាយរតនៈបាទហើយជាវីរតនៈអញ្ចឹងមន្ត្រី4អង្គនោះត្រូវបានដកអូតពីត្រកូលទាំង4នៃខាតិយៈវងត្រកូលដើម្បីមកឲ្យធ្វើជាមន្ត្រីហើយបានតល់ប្រមាណដើម្បីគម្រប់ដល់នោះព្រះអង្គត្រូវជ្រើសរើសបាទដោយប្រាជ្ញាថ្មីបាទដើម្បីជ្រើសរើសមន្ត្រី6រូបទៀតប
បាទតែយើងឃើញថាថ្ងៃនេះខ្ញុំចង់ជម្រាបជូនតែប៉ុណ្ណឹងនិយាយអំពីពិធីអោបបាវិអភិប្រាយនោះក៏បានចូលមកកាន់កាប់ខាងវិសាស្មារបស់ព្រះនគរដោយមានសត្រី60ព្រះនាងនោះតែមានមួយព្រះនាងជាម្ចាស់សត្រីគ្រប់គ្រងបន្តពីមួយជំនាន់ទៅមួយជំនាន់ទាំងហើយបានវត្តអារាមខាងប្រកោនីគមនោពុរសានោះមានច្រើនហើយក៏មានប្រពៃណីបុណ្យទាននឹងច្រើនផងដែរហើយវត្តអន្តពលបរិយឬក៏វត្តការីរាជទាំងអស់ត្រូវបានសាងឡើងដោយគុំពតទឹកទាំងបងប្អូនយើងតាមមើលយើងតាមមើលក្រុមកន្លែងទាំងអស់ទូទាំងព្រះនគរទីបានឃើញប្រសាទអូចតូចហើយមានធ្វើបាគូទឹកពតជុំវិញដូចជានៅក្នុងខេត្តជើងរៀននេះមានទីច្រើនកន្លែងបាក៏ឃើញរបៀបនោះដែរនោះហើយគឺជាវត្តការីរបស់ខ្មែរដែលត្រូវបានព្រះនាងវិញក្រមុំចូលទៅរៀនវិជ្ជានិងសាសនារបស់ខ្មែរពីមួយចំនួនទៅមួយចំនួនបាទឡើយបោកមកចំណុចនេះខ្ញុំនឹងវល់ត្រឡប់មកនិយាយអំពីក6អង្គទៀតត្រូវជ្រើសរើសសាជាថ្មីដើម្បីមកតាមមុខតំណែងជាមន្ត្រីជាន់ខ្ពស់ដឹកនាំនគរនោះមកបកស្រាយភាសាបាលីដែលយើងនឹងត្រូវលើកយកគឺជាអាវណ្ណៈឬក៏សុវណ្ណបាទបាទនេះខ្ញុំបានកំហុសនៅក្នុង Facebook ម្ដងហើយដើម្បីឲ្យងាយយល់បាទវណ្ណវណ្ណនេះបើយើងយកមកបំផៃគឺឃើញថាវបោកជាមួយនឹងណចំណណាវបោកជាមួយណយើងណវនេះជំនួសឲ្យអាកោបោហើយណជំណនោះជំនួសឲ្យអាកោណាបានចឹងបែមកថាពណ៌ទៅកំណាត់ពណ៌ត្រូវបានគេកំណាត់តែថាពណ៌ណាវាតាមលៃពណ៌ណាហ្នឹងបែមកថាពណ៌ត្រូវបានគេកំណាត់មិនអាចថាបានចំនៅក្នុងលោកនេះមានពណ៌ណាមួយដែលមិនហៅទេបងប្អូនត្រូវចាំពណ៌ដែលមិនហៅបាននោះគឺពណ៌មាសនោះឯងតាមាយើងយកលោហៈមាសហ្នឹងមកប្រើទូជាប្រប់ដីគួទូជាបោចូលទៅក្នុងទឹកសមុទ្រទូជាយើងយកទៅដុតនៅក្នុងភ្លើងទូជាយើងយកទៅដាក់នៅក្នុងអាទិភាពណាក៏ដោយក៏មាសហ្នឹងនៅតែមានអត់ដែរក្នុងហើយដែលគេហៅថាពណ៌ណាពណ៌ណាហ្នឹងសម្លៃមកប្រើថាមាសទៅបានប្រើថាបំណាក់ទៅបានបាទចឹងនៅក្នុងលោកនេះបណ្ដាក់នោះក៏ដូចគ្នាដែរត្រូវបានចងគួមអ្នកក្រនោះគេហៅថាវណ្ណៈត្រីក្រអ្នកមាននោះគេហៅថាវណ្ណៈមានដោយចង្គមទៅលើព្រមសម័កដែលមានសុខស្ងប់ចំណែកអ្នកក្រនោះចង្គមទៅលើព្រមសម័កតែមិនមានហើយព្រមសម័កនោះឯងគឺជាមាននឹងបងដែរចឹងហើយបងប្អូនខ្មែរយើងទាំងអស់យើងស្ញាក់ខ្លួនឡើងយើងឡើងគេងប្រវាញ់ខ្មែរគ្នាឯងឡើងចង់ចំណាញ់ចង់បានជីវិតខ្លួនឯងយើងមើលបរទេសគេមានវណ្ណៈដូចយើងដែរគេមានអ្នកដឹកនាំជាប្រធានាធិបតីជានាយករដ្ឋមន្ត្រីជាមន្ត្រីជាជាវ៉ៃខែជាវ៉ៃប្រុសអីដូចតែយើងចឹងបណ្ដាយយើងមើលឃើញវណ្ណៈរបស់គេនោះវាហាក់បីដូចជាមន្ត្រីនេះទេបាទយើងឃើញថាគេមានប្រាក់ខែឲ្យទៅអ្នកក្រីក្រឲ្យទៅអ្នកមានការងារធ្វើបាទឲ្យទៅកុមារនិងចារិរីដែលគាត់មានទីជំនះអាស្រ័យបាទអញ្ចឹងឃើញថាកាលណាវណ្ណៈហ្នឹងវាអត់ឃ្លីគ្នាគឺប្រទេសជាតិហ្នឹងគឺមានសេចក្តីសុខហើយពីហោរនៅតារាងអញ្ចឹងមានជឿថាមានធ្វើគប់រលួយដែរមិនអត់ទេបន្តែដល់ថាប្រទេសព្រមកុមារចាភិរិយជួយអ្នកត្រីត្រជួយមនុស្សដែលគ្មានការងារធ្វើនឹងអត់មានប្រាក់អញ្ចឹងជីវិត
ទៅជួយឲ្យមានព្រះដើម្បីបានមានលុយបង់ថ្លៃផ្ទះឲ្យចឹងទៅពេលហ្នឹងវណ្ណៈក្រីក្រហ្នឹងវាមិនមើលឃើញទេអញ្ចឹងអំពើទីជាប់របស់នោះហ្នឹងមើលអត់ឃើញទេហើយខ្ញុំក៏ចង់និយាយដែរដែលថាតាទីវណ្ណៈហ្នឹងវាមើលឃើញបាត់ថ្ងៃថាមានការទីជាប់ទៅវាញ់តែតាមពីវណ្ណៈហ្នឹងដោយសារតាមពីទីមកាហ្នឹងមានក្រមមានប្របាកមានលុយមានចាក់មានការអោបចិត្តហ្នឹងគ្រប់គ្រាន់ចំណាយពីទីមួយចំនួនធំនោះត្រីត្រហ្នឹងហើយជាវណ្ណៈអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពាក្យហ្នឹងមកពិចារណាឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ឥឡូវយើងធ្វើទៅយើងធ្វើជួយបរទេសទៅវណ្ណៈហ្នឹងក៏បានតាមសូមអំពីការទីជាន់គេងវាញ់ឲ្យប្រភេទអាម៉ែនឹងក៏បានប្រឡាញ់គ្នាចាំបាយគ្នាហោបគ្នាលើកជួគ្នាដោយសារតែយើងបានជួយចាំក៏បានជាជារាហើយនឹងមនុស្សដែលគ្មានទីពឹងក្រីក្រហ្នឹងបងប្អូនមើលឥឡូវខ្ញុំចង់និយាយទៅខាងអ្នកខាងវត្តអាភិបាលខ្ញុំចង់និយាយទៅខាងអ្នកដែលជាវិទ្យាគណៈបាប្រតាំងច្រើនតែអាចរាល់ថ្ងៃនោះឥឡូវយើងធ្វើយ៉ាងម៉េចដែរដែលយើងចាំក៏បានជាជារាពូញាត្រីក្រណអមានប្រខែទៅចំណត់ទៅក្នុងប្រទេសនោះក៏ដូចជាដោះអមថយដែរដល់ថាតែមនុស្សទាំងអស់នោះមានប្រកាសបានចាយវាគ្រប់គ្រប់គ្នាទៅគេក៏ដឹងគុណមីដឹកនាំអាទួជំនីដឹកនាំអាក្រក់ក្តីល្អក្តីលែងមានណាខ្វាយខ្វល់និងបរិយាយនិងមានប្រតិកម្មប្រឆាំងហើយបាទយើងមើលដោយប្រទេសបារាំងដោយប្រទេសកាលតាដូចដូចនេះអញ្ចឹងទៅមានចលនាប្រឆាំងនឹងរដ្ឋាភិបាលទេដែលថាតើរដ្ឋាភិបាលរបស់គេហ្នឹងគឺគេបានចាំបានជួយបីបាច់ហេរតាអ្នកត្រីក្រហ្នឹងមិនឲ្យមានពលណាហ្នឹងកើតឡើងមកគ្នាបាទមិនឲ្យឲ្យមានពលបំលហ្នឹងសមាធិគឺគ្មានវណ្ណៈហ្នឹងឯងបាទក្នុងថ្ងៃនេះខ្ញុំនឹងបន្តទទួលទៅឲ្យបន្តចំណាយតែប៉ុណ្្នឹងប៉ុណ្្នឹងសូមឲ្យបងអូនសវណ្ណរទីហ្នឹងបានលំយកទទួលអ្នកផ្សេងផ្សេងទៀតមកគួរបន្តពីដល់អត់ជើងបានបាទអរគុណលោកតែគ្រឿងបាទលោកតែគ្រឿងមានប្រិយមិត្តយើងចង់បានឲ្យលោកចង់ឲ្យលោកប្រាជ្ញាជួយជំនឿថាប្រាថាតើបើតាមសាសនាខ្មែរពីដើមហ្នឹងគឺផលនិមាសការគួរតែសោតបាត់ណាវិញព្រោះលោកចង់ថាសោតធម្មិកកុំឲ្យខុសចូលទៅខាងធម៌សម្ណៈគូដំនេះណាលោកប្រាជ្ញាអាចជួយជំនឿផងបាទបាទផលនិមាសការហ្នឹងមានន័យថាយើងសោតមិននឹងឯងណាបាទសោតវាយមិននឹងឯងចង់ឲ្យផលនិមាសការហើយធម៌ផ្សេងផ្សេងទៀតនោះពីថាខ្ញុំមិនទាន់ចង់ប្រាប់បងប្អូនឡើយដោយសារតែធម៌របស់ខ្មែរយើងគឺជាច្រើនជាធម៌ដែលសម្រាប់ស្ត្រីពេកអញ្ចឹងយើងជាបរិយយើងចាំឲ្យប្រនាងបាទតំណាងព្រះអង្គជាស្ត្រីហើយជាអ្នកការប្រាស្នានោះជាមកទៅឲ្យលោកចូលដើម្បីឲ្យយើងទាំងអស់គ្នានឹងត្រូវនៅក្នុងក្បួនព្រោះថាក្នុងគម្លាញនោះបានទាថានឹងមានរាជសត្រីទេស្ដាចេញមកលើសាសនាព្រះអរិយអាមេត្រីចឹងមានន័យថាទីក្រមបែបបង្ហើបឲ្យយើងបានយល់ខ្លះខ្លះអំពីរឿងរ៉ាវនៃព្រះពុទ្ធសាសនារបស់ខ្មែរដែលបានកើតមានឡើងដល់ទីភពវបរៈរបស់ខ្មែរគ្រប់ជំនាន់ដែលមានអំពើទីមានមនុស្សបានបន្តទៅឲ្យអញ្ចឹងមានចំណាយខ្លះយើងក៏មិនអាចចូលបានទេជាធម៌របស់គេទេរបស់ប្រត្រីយើងជាបរមយើងបតាមនិយាយទៅយើងអាចចូលបានតែអ្នកងោតៃតេព្រះអភិវាទោព្រះរហតោព្រះសង្ឃាតាមពុទ្ធតៃតេនេះដែលចំបានទាំងអំពីលោកតាខ្ញុំបន្តែនេះឥឡូវយើងចូលព័រព្រះនាងជំនួសហើយហើយខ្ញុំចង់សូមឱកាសហ្នឹងឲ្យទៅគាត់ដើម្បីចេញមកសូមបាយអ្នកទាំងអស់គ្នានៅពេលដែលព្រះអង្គយាងទៅណៅបាទអញ្ចឹងយើងមានប៉ុណ្្នឹងទេហើយនឹងរបៀប
วัดลูกเจ้าตายจะลือคือตายจะลือที่บรอดขมาเนี่ยทั้งที่ล้มสมไปจะนกปะมุ่นเชฟพองเนาะมันจะตายจะลือได้ไหมពលរដ្ឋខ្មែរខ្ញុំចង់ដំណើរវាងប្រទេសនេះចង់និយាយថាពើអក្រក់ទាំងឡាយនៅក្នុងលោកព័ន្ធប្រទេសទេបាទចង់និយាយចឹងណាទៅទីអត់ថាមានបងត្រីម្នាក់នេះគាត់លោតបូតណាបាទទីជាកទៅបាទគាត់ណាគាត់ចង់និយាយថាខ្ញុំដំណើរខ្លាំងមួយប្រទេសផងប្រហែលនៅតែមានមនុស្សមកពីទីនេះដល់មនុស្សគឺបាទតោះគាត់ដែរហ្នឹងហើយដល់ខ្លាំងចង់និយាយថាតាមតែអំពើអក្រក់ណាមួយទេមិនចេះអត់អនោមអីនឹងផងដែរអត់អនោមហ្នឹងយើងដឹងហើយថាបល័យនៅក្នុងលោកហ្នឹងវាមានមុខពីរបាទកណាចេះបល័យហើយចំណាចិត្តរបស់យើងហ្នឹងតការអំពើអក្រក់អញ្ចឹងបល័យនឹងទាញយើងទៅខាងអក្រក់ទីអកុសលបាទកណាបល័យហ្នឹងតែយើងខាងធ្វើល្អទៀងយើងមកធ្វើល្អអញ្ចឹងវាប្រកាសធម្មតាហ្នឹងព្រមតែធម្មតាដែរជ្រើសណាបងប្អូនវាថាបល័យតាមអ្នកតាអំពើអក្រក់ហ្នឹងគេប្រើគេវាយកមកសម្លាប់មនុស្សលោកគេយកមកបំផានមនុស្សលោកហ្នឹងទៅបាទបាទគេណាថាកាំងនោះមានណាកោកាំងមានន័យថាកាលណាគេថាកាំងនោះចឹងទៅមានន័យថាបាយគេនឹងមានទម្ងន់រកតោងទៅវាយណាមួយទៅគាត់ចឹងបាក់ឆាយចឹងទៅចឹងអត់ទេណាហើយដល់ពេលយើងតាំងចិត្តនឹងផ្លូវល្អយើងអានថាការៈណាប្រែមកថាជួយឲ្យបានរីកចម្រើនបកកំណើតបាក់នោះអីនឹងបានអត្ថប្រយោជន៍ព្រោះវាហើយតែវាចាក់កាក់មកមកទៀតដូចគ្នាសោះបន្តែប្រាប់ថាមួយនឹងប្រែថាល្អមួយទៀតនឹងប្រែថាសម្រាប់អ្នកដែលគេយកទៅសម្លាប់ទឹកនោះអញ្ចឹងទៅបាទអញ្ចឹងមានមិនប្រឹងណាបាទបងលោកចៅជាងប្រិយមិត្តយើងដែរលោកចង់ដឹងថាអំពីលោកយាយម៉ៅព្រឹកនឹងថាតើលោកយាយម៉ៅព្រឹកនឹងបច្ចុប្បន្នខ្មែរយើងបែរជាយល់ថាជាប្រពន្ធរបស់លោកតាសោមនៅកំពង់សោមមួយយ៉ាងទៅសម្រាប់លោកចៅជាងវិញថាតើលោកយាយម៉ៅព្រឹកនឹងមានប្រវត្តិយ៉ាងណាដែរហើយជាដំណាដែរបាទបាទឥឡូវបើទួរត្រង់កន្លែងនេះខ្ញុំសប្បាយចិត្តណាស់ព្រោះពីដើមក្នុងរាជការរបស់ព្រះនាងទទួលត្រានិងព្រះពលវារីនោះបាទពេលដែលព្រះនាងទទួលត្រាហ្នឹងក៏បានព្រះស្វាមីព្រះបាទយសោនេះទៅព្រះអង្គហ្នឹងបានមុតមុតនឹង3ព្រះអង្គមុតមួយឈ្មោះព្រះបាទកោរជ្ជវងទី1ហើយមុតទី2នេះឈ្មោះថាព្រះយគុលេងដែលដែលទឹកអាដែលជានគររោងខាងក្បាលហើយយកខ្លួនមកតក្បាលតម្រៃនៅក្នុងលីនោះហើយបានបត្រីទី3ហ្នឹងគឺជាត្រីហ្នឹងគឺឈ្មោះព្រះនាងខ្មៅបាការប្រវត្តិព្រះនាងខ្មៅនោះមិនមែនជាឆ្លាក់ទុកតាមកន្លែងទេគឺនគរទាំង4របស់ខ្មែរគឺនគរមេកន្លែងក៏មានព្រះនាងខ្មៅនគរមុតតាហ្នឹងក៏មានព្រះនាងខ្មៅរដ្ឋកាលណានឹងក៏មានពលាខ្មៅហើយចំណាយរដ្ឋឧបេក្ខាយើងដាល់ក៏មានពលាខ្មៅផងដែរបាទហើយនៅក្នុងនោះព្រះអង្គបានឆ្លាក់អំពីសម្រាប់ក៏មានជ្រើនលើលុបលើព្រះសង្ឃួងបាទទាំងនឹងស្មើគ្នាជាមួយព្រះកោនេះពុទ្ធលោកបូរិស័កផងដែរដោយថាព្រះអរិយតការបស់ព្រះលៀងខ្មៅនោះគឺជាសម្បត្តិព្រះគ្រាមធំរបស់ខ្មែរតាមប្រទេសណាចូលមកទៀមទៅត្រីខ្មៅយើងគឺអង្គព្រះនាងខ្មៅឬក៏ហៅព្រះនរាជហ្នឹងព្រះអង្គលោកក៏ចេញទៅធ្វើសកម្មភាពជាមួយពលរេរបស់ខ្មែរហើយបំពេញប្រចាំមកជាទៅត្រីចោលទៀមហ្នឹងទៅពីប្រទេសយើងទាំងហើយព្រះនាងខ្មៅហ្នឹងមានច្រើនកន្លែងសពថ្ងៃបរទេសតែទីជនខលខោដើម្បីប្រតាព្រះនាងខ្មៅហ្នឹងក៏បានយកនឹងទៅទៅនិយាយរួមទៅជាមួយនឹងពួករដ្ឋតែយកលឹងទៅនឹងទៅឆ្លាក់ថាក្បែរប្រលៀងមហាទលៀងហ្នឹងអាចប្រើមហតរិទ្ធហ្នឹងការពារព្រះនគររបស់ខ្មែរបានទេ
ើជាចំណែក4ហើយចូលរៀងស្មៃហ្នឹងទីតាមនៅជួបពេញងល់ក៏មានណាបងប្អូនត្រង់យើងឃើញថានៅក្នុងប្រសាខ្លាយយន្តបកថ្ងៃក៏មានប្រលៀងអង្គខ្មៅតាជាអាស៊ីតមុនរាជតែខ្ញុំតែងប្រាបងប្អូនថាចំកថាប្រសាខ្លាយយន្តនោះគឺមានឈ្មោះប្រលៀងខ្មៅហើយរូបព្រះបាទមាដែលយើងហៅថាព្រះពុទ្ធនៅក្នុងប្រសាខ្លាយយន្តគឺប្រែជាប្រដាក់ពលវែងនោះនំគឺជារូបព្រះសិរិអាមេត្រីព្រះអង្គបានប្រាងមានទាំងរូបចម្លាក់នោះទុកជាបរតាងផងដែរប្រថ្ងៃខ្មែរយើងអត់បានថាជាព្រះសិរិអាមេត្រីទេថាជាប្រពុតបាទតែខ្ញុំមិនទៅច្បាស់តែដឹងថាយើងហៅថាប្រពុតតែបាទអញ្ចឹងមានន័យថាក្នុងវាយន្តហ្នឹងមានរូបសំខាន់ហ្នឹងទីគឺប្រលៀងខ្មៅហើយនឹងព្រះពុទ្ធអង្គនឹងឯងហើយបាននៅគ្រប់កន្លែងទាំងអស់នៅតកែវតមាននៅព្រៃវែងក៏មាននៅណាក៏មានដែរបងប្អូនមិនមានតែកន្លែងទេហើយបើស្ត្រីអង្គណាណោះតែព្រះអង្គនៅគុំមចារីហើយលោកប្រោថាគុំយ៉ាងសរណាគិរង្គជាមយាបច្ចៈវេទេស្វាយ៉ាងជ័យវរង្គបរិពោតាំងអ្នកមូគោទីជាព្រះរាជកវីធម៌នោះធ្វើឲ្យព្រះនាងអាចជួយទៅដល់អ្នកទាំងអស់គ្នាឲ្យប្រកបមុខរបរប្រពីមានតាំងហើយបើអ្នកពុំចារីនោះចង់ចូលបំរិញចោលជាទៀនទឹកដីឲ្យមោថាអ្នកអូតាំងសកលៀងដល់លីចោលពួនរាំងនឹងខាងទៅបានលោករលឹងវិញ្ញាណរបស់ព្រះនាងស្មៅនឹងចេញជួយអ្នកទាំងអស់គ្នាបានហើយបានចឹងតបថ្ងៃព្រះនាងនៅតែខ្លាំងប្រកែនៅឡើយទេប៉ុន្តែដោយសារតែយើងអត់ដែរបានសូត្រទៅស្មៃទៅដល់ព្រះនាងខ្មៅបើចឹងសូមមកថែមទៅប៉ុណ្ណឹងហើយបងប្អូនស្ងហើយរៀនទៅសូត្រទៅបង្ហាញជាត្រូវជួយការពារទឹកដីរបស់យើងជាមួយនឹងរដ្ឋាភិបាលរបស់យើងផងដែរបាទចឹងជាចំណែកមួយដែរណាបាទប៉ុន្តែយើងរាប់ជាសូត្របាទបកាយបានតែអ្នកនៅគុំចារីទេបងប្អូនណាបាទបានបន្តទៅទៀតទៅចង់ព្រួយបានលោកព្រះទៀងពលាងខ្មៅនោះលោកមានស្វាមិនដែរទេបាទក៏នៅក្រមុំរហូតបាទមូលហេតុដែលប្រមានមានព្រះស្វាមិនហ្នឹងហើយបានជាអ្នកដែលមានព្រះស្វាមិនឬក៏មានប្រពន្ធហើយនឹងវាថាបានតែកថាទេប្រកែណាបើអ្នកដែលនៅគុំម្ចាស់ហើយបានចូលទៅពលាងនឹងចូលមកខាងខ្លួនយើងហើយចូលទៅក៏ប្រកែដល់តាមប្រលៀងពីអតីតកាលនោះព្រះអង្គហើយប្រមុំទេហើយគួររស់ហ្នឹងហើយដែលជាជាមឲ្យធ្វើរូបលឹងឲ្យចូលហ្នឹងដាក់ទៅក្បែរក្បែររូបចម្បានហ្នឹងដើម្បីប្រសាប្រលៀងមិនឲ្យចេញមកជួយព្រះក្រខ្មែរបានប៉ុន្តែឥឡូវរូបលឹងឲ្យចូលហ្នឹងថាហើយដោយសារតែគួររស់ហ្នឹងក៏ឲ្យទីគួរហើយគួរជាអ្នកណាយកទៅធ្វើរាប់រយរាប់ពាន់ទៅទៀតក៏បានដែរព្រោះគ្រូបាអាចារ្យដែលធ្វើឲ្យនឹងឯតោនឹងពលាមើលឃើញហ្នឹងមានន័យថាត្រូវបាក់វិញហើយអញ្ចឹងយើងនាំគ្នាធ្វើទៅប៉ុន្តែពលាមើលអត់ឃើញទេនេះយើងគ្រាន់តែចង់ជំរាបឲ្យបានដឹងថាគួងពលឹងរបស់ព្រះនាងខ្មៅសពថ្ងៃមិនអាចមើលឃើញនឹងឯតោនោះបានទេដោយសារតែវិញ្ញាណរបស់ព្រះអង្គត្រូវបានបើកវិញហើយអញ្ចឹងទៅពេលនោះឆ្លាតហើយអ្នកណាឆ្លាតរូបយ៉ាងទៅយកតាក់100ទៀតក៏ព្រះនាងមើលអត់ឃើញដែរព្រះនាងនឹងចេញមកជួឆ្លាតបាទទៅតាមពុទ្ធមាលាបានទៀតចុះបាទមកដូចហើយបានជាព្រះនាងមានឈ្មោះថាព្រះនាងខ្មៅមិនមានឈ្មោះដូចជាវាអាយផ្សេងប្រើពីនឹងមិនថាចាបាទព្រះនាងឈ្មោះព្រះនាងខ្មៅជាហៅក្រៅឈ្មោះពុតរបស់ព្រះអង្គហៅទេភ្នំរាជបាទមានន័យថាព្រះអង្គបានសរសេរគម្ពីរសត្វព្រះព្រាមនឹងដល់ពណ៌ថ្ងៃ
ពីមន្ត្រីនៃទីស្វាយយល់ពីភាសាបាលីខ្មែរសប្តាហ៍ទី 52 បានចូលមកដល់ទីជុំកម្មវិធីផ្សាយហើយ
ជាបន្តនេះដល់បានរៀនបល័យនឹងសូមឲ្យបានសេចក្តីចុកសេចក្តីចម្រើនសុខសេរីសុខ